បាទខ្ញុំបានសូមអនុញ្ញាតគ្រប់នឹងជំរាបសួរដល់អស់លោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពជាទីមេត្រីដែលកំពុងតាមដានទស្សនាផ្ទាល់ក៏ដូចជាពុកម៉ែបងប្អូននិងប្រិមិត្តដែលកំពុងតាមដានទស្សនានៅតាមគេហទំព័រ YouTube របស់ប្រថ្មីទាំងអស់គ្នាបាទនៅក្នុងថ្ងៃនេះខ្ញុំបាទមានចំណេះដឹងមួយចង់ចែករំលែកដល់ពុកម៉ែបងប្អូនឲ្យចេះពីរបៀបបាទសារអ៊ីនធឺណិតWi-Fi ពីទូរស័ព្ទដៃមួយទៅទូរស័ព្ទដៃមួយបាទអញ្ចឹងកុំឲ្យខាត់ពេលយូរខ្ញុំបាទនឹងធ្វើបទបង្ហាញឲ្យពុកម៉ែបងប្អូនទស្សនាវីដេអូទាំងអស់គ្នាបាទបាទអញ្ចឹងសម្រាប់ Samsung ប្រតិបត្តិការ Android និង iOS អញ្ចឹងខ្ញុំសូមបង្ហាញ Android មុនសិនបាទជំហានដំបូងគឺយើងចូលទៅក្នុង Setting បាទ Setting នេះបាទបន្តមកទៀតបងប្អូនយកពាក្យថា connection បាទនៅខាងលើគេហ្នឹងរូបសញ្ញាដូច Wi-Fi ហ្នឹងបាទយើងចុចនេះហ្នឹងមកបាទបន្តមកទៀតបងប្អូនចុចរកពាក្យថា mobile hotspot and tick entering បាទនេះបងប្អូន mobile hotspot and tick ring បាទបន្តមកទៀតបាទបងប្អូនទូរស័ព្ទថ្មីគឺមិនទាន់បានដាក់ password ក៏ដូចជាយើងអត់ធ្លាប់ share អញ្ចឹងយើងចុចទៅក្នុង mobile hotspot បាទកុំទាន់ដាក់បើកណាបងប្អូនអញ្ចឹងយើងចុចទៅក្នុង mobile hotspot បាទបន្តមកទៀតនេះនេះបងប្អូនណាវាឲ្យយើងចុចបែបនេះបាទជំហានដំបូងគឺយើងវាឲ្យនេះវាចុច Android APACEA ណាបងប្អូនអញ្ចឹងបងប្អូនចូលទៅក្នុងអាឡូហ្នឹងបងប្អូនអាចដាក់ឈ្មោះបងប្អូនក៏បានអាចដាក់ឈ្មោះអញ្ចឹងក៏បានណាបងប្អូនបាទហើយបន្តមកជិះចុច save ណាបងប្អូនសម្រាប់ password គឺវាអត់ចេញលេខទូរស័ព្ទហ្នឹងទេគឺយើងចុចដូរ password ណាបងប្អូនយើងចង់ដាក់ correct ក៏បានដាក់លេខទូរស័ព្ទក៏បានបន្តមកទៀតចុច save ណាបងប្អូនបាទបាទសម្រាប់មកទៀតយើងចុចពាក្យថាបើកណាបងប្អូនចុចពីតែបើកហើយនេះបាទអញ្ចឹងខាងក្រោមនេះវាដាក់នេះ turn on wifi on the drive select បាទពេលដែលយើង share ទូរស័ព្ទគឺវាចេញហើយគឺឈ្មោះ Android នេះ from នេះ delete out available wifi network បាទទី3 connect to Android by entering password គឺលេខទូរស័ព្ទបងប្អូនដែលបងប្អូន save ហ្នឹងបាទចឹងហើយហើយតែប៉ុណ្្នឹងទេបងប្អូនបាទអញ្ចឹងពេលដែលបងប្អូន share ហើយយើងបើកហើយគឺវាចេញហើយចេញជាទូរស័ព្ទមកបើកគឺចេញហើយបាទសម្រាប់កុំព្យូទ័រ laptop យើងនឹងមានវិធីមួយទៀតគឺយើង download ដោយ USB នៅខាងក្រោមនេះបន្តមកទៀតយើងបើកណាពេលយើង download USB ហើយយើងបើកនិយាយថា USB Territory នេះបងប្អូនពេលយើងដោតគឺវាចេញហើយវាចេញឲ្យយើងបើកអា USB Tethering ហ្នឹងហើយបើស្អីយើងអត់ដោតទេវាអត់ចេញទេអញ្ចឹងណាបងប្អូនយើងអាចដោតជាមួយ laptop ទៅក៏បាន desktop ក៏បានបាទអញ្ចឹងវីដេអូបន្ទាប់ខ្ញុំនឹងបង្ហាញពីរបៀបshare ពី iPhone ម្ដងហើយបន្តមកទៀតខ្ញុំធ្វើបទបង្ហាញពីការដែលแชร์ពីទូរស័ព្ទដៃចូល laptop និង desktop បាទសូមទស្សនាវីដេអូបន្តបាទបាទនេះគឺបទបង្ហាញពីការแชร์ Wi-Fi ពី iPhone ណាបងប្អូនទាំងអស់គ្នាយើងแชร์បែបអញ្ចឹងឥឡូវយើងចូលទៅក្នុង setting ណាបងប្អូនចូលក្នុង setting ហើយរកពាក្យថាយើងបើកអ៊ីនធឺណិតនេះនេះ Kaltura នេះបន្តមកទៀតយើងបើកអ៊ីនធឺណិតណាពេលយើងគាត់បើកទៅចេញទីគេនេះអាហត់អា personal hotspot នេះឥឡូវយើងបើកទៅវាលោតចេញមកហើយបាទនេះនេះវាលោតអស់នេះអញ្ចឹងត្រឡប់មកវិញនេះចឹងយើងជឿពាក្យថា personal hotspot នេះបាទនេះអាដូចដូចច្បាក់នេះបងប្អូនចុចលើហ្នឹងមកបន្តមកទៀតនេះបើសិនទូរស័ព្ទយើងអត់ដែរជួបមកដែរ share wifi វាឲ្យយើង
đã password password nhưng dừng ai đã lấy cái bàn đã lấy chữ sắp dừng cái bàn đã cái của bạn tôi trực đàn bà nhấn password này à, bà hãy chấn dừng trực vị thá bạc chấn vi xua dương tha thì mẹ iPhone cứ vi xua dương tha này bà này không tốt liền tích bà iPhone cứ vi xua dương tha riêng cái này cho mùi wifi của mình có này USB trong cái điện thoại USB cái dương cho vị tha USB đây và trong cái chỗ này chẳng việc ai đào đuôi cho mùi sẵn sàng cho công tơ và cho mẹ ta dương đào tế laptop cứ mà chẳng đào đi và sau này dương đã desktop cứ dương thời đào và đào tế chứ bị chua mày và về thì dương xe chốt cứ bị lột linh màu ấy à lấy nằm chết lên nằm bạc tôi sạp xe ở người á ngày tôi sạp nó tạo bằng trên nè tế cho nên bạc wifi đi mà wifi đi ba đi wifi chẳng này bạc đi wifi bên mình smart home bên mình xịt đi sáng đi thì cho mẹ nhóm đi cứ iPhone bạn đang đi cancel mà cho nó đang đi chơi cho wifi này wifi bà phải đứng viên vi trên mua dự sở bao giờ này chẳng chạm tu sinh vi tàu bắt đầu tăng ác niệm à bạn ấy mình bị chặn tích vì đặc biệt bị thả xe wifi bị tụt sạp cho công tơ lớn này công tơ bây giờ cứ an toàn biến wifi đây này bạn này và ai dùng hiệu android cứ dùng mình bạch miền cầm thi tế bằng tay dùng hiệu iPhone cứ dùng thời miền cầm thi làm bấy cái này là bị số quá cái thời miền cầm thi iPhone này mới này bài thôn này muối hay mùi tiết cứ ai thù này mà ai thâu muối ai thù mùi này mà pi này và bây giờ cái này cho mùi được sạm này chẳng pi để dương ba wifi hotspot nồng máu cứ đây nè dương chạy lại gì chạy lại nồng máu xem mềm anh ấy cứ laptop nè laptop nó không còn bà chẳng đi đi chơi máu này đi, wifi này bà chẳng đi cái lịch máu bà này đã cái lịch máu bây giờ tần bị lịch cầu cứ dùng cái lịch máu cứ vì áo ấy đã lịch cầu nè dáng vương quay lịch cầu mà ở đây trong cái lịch chùa vậy rồi mẹ laptop bà internet là bởi một con khơi chết lại nè bà một con cười như thế này nó bị đá ấy nè bà một con bà này bà bị đá đi internet đá ấy viện slow tích này bà cái YouTube nè một con này đây chẳng riêng ai lấy mà này ai xem mẹ vào lấy thòng đó riêng trượt thòng lần đó giống mùi tiệt nhầm sầm hẹp mùi tiệt bà computer xem mẹ desktop đó ông này bà bây giờ toàn miền internet đấy bây giờ xe bị tụt sạp từ bàn chấn dương xe lấy thòng này cứ vì miến mình bạch đọt đôi gì bà ông cô nó bạch đọt đôi đấy trong mùi vì miến ca chạm wifi nó automatic và xem app desktop này cứ on thì chẳng này cái này sẽ vào về này chẳng đã bây dùng chụp
wifi ពី ទូរស័ព្ទ ទៅ ក្នុង កុំព្យូទ័រ desktop អញ្ចឹង យើង និយាយ បាន នេះ ទូរស័ព្ទ យើង នេះ គឺ ដោត ដុយ ណា បងប្អូន នេះ ទូរស័ព្ទ យើង ដែល យើង share នេះ គឺ ត្រូវ ដោត ដុយ ដុយ នេះ បាទ អញ្ចឹង ដុយ នេះ ពេល យើង ដោត ទៅ គឺ វា scroll automatic បាទ scroll automatic នេះ ដោត ដុយ នេះ អញ្ចឹង ដូច ខ្ញុំ បញ្ជាក់ គឺ សម្រាប់ កុំព្យូទ័រ គឺ ត្រូវ បើ សម្រាប់ iPhone គឺ ត្រូវ តែ មាន កម្មវិធី iTool 1 គឺ iTool 1 គឺ នឹង iTool 1 ទៀត ណា បងប្អូន នេះ នេះ បងប្អូន នេះ យើង ត្រូវ មាន កម្មវិធី ហ្នឹង iTool 4 ហើយនឹង iTool សម្រាប់ យើង share Wi-Fi ពី iPhone បើ សម្រាប់ Android អត់ អី ទេ អញ្ចឹង យើង ដោត មិញ ហើយ បាទ នេះ យើង ដោត ហើយ នេះ វា មិន ចាប់ ទេ Mastu វា ចាប់ ណា អញ្ចឹង ជិញ ខ្ញុំ បើក Firefox ឲ្យ បងប្អូន មើល ថា វា ដា ឬ មក ក៏ អត់ ណា នេះ គឺ វា ដា ណា បងប្អូន គេ ដា ហើយ អញ្ចឹង ខ្ញុំ ពាក្យ វាយ ពាក្យ ថា YouTube Okay YouTube Enter បាទ គឺ វា ដា ណា Wi-Fi នេះ Wi-Fi share ពី ទូរស័ព្ទ ណា បាទ សម្រាប់ desktop គឺ យើង ដោត ទៅ គឺ វា ចាប់ auto ដូច គ្នា តែ យើង ត្រូវ ដោត USB ជាមួយ ទូរស័ព្ទ នេះ ណា ដូច នេះ ត្រូវ ដោត ជាមួយ desktop បាន វា ចាប់ Wi-Fi បាន បើ សម្រាប់ laptop នេះ គឺ យើង មិន បាច់ ចាំ ដោត ទេ គឺ វា មាន ការ ចាប់ Wi-Fi បើសិន laptop នឹង អត់ មាន ចាប់ Wi-Fi យើង ដោត ខ្សែ ដូច គ្នា ណា ខ្សែ USB ហ្នឹង ដោត ពី ខ្សែ ទូរស័ព្ទ ហ្នឹង មក ណា បាទ អញ្ចឹង អា នេះ laptop នេះ ក៏ លេង បាន ចា នេះ បាទ នេះ YouTube នេះ បើក internet បាទ នេះ internet វា បាទ នេះ បាទ នេះ internet ហើយ នេះ គឺ internet ដូច គ្នា នេះ ណា បាទ នេះ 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 ពេល វា share ជាមួយ ទូរស័ព្ទ ហើយ ណា បងប្អូន គឺ វា ចាំ អញ្ចឹង មិញ យើង ឃើញ សញ្ញា ឧទាន គឺ វា ជាប់ ហើយ ពេល ទី យើង ដោត ដូច ជាមួយ ទូរស័ព្ទ ដែល យើង ត្រូវ share ហ្នឹង គឺ វា ចេញ អញ្ចឹង ហើយ អញ្ចឹង ទូរស័ព្ទ iPhone ក៏ share បាន ទូរស័ព្ទ Android Oppo ឯងក៏ share បាន ដែរ តែ សំខាន់ គឺ iOS ហ្នឹង គឺ យើង ត្រូវ មាន ខ្ញុំ បញ្ជាក់ ហ្នឹង គឺ មាន iTone 1 iTool 1 បាន វា ស្គាល់ ដូច ណា បងប្អូន បាទ អញ្ចឹង ថ្ងៃ ហ្នឹង ខ្ញុំ មាន តែ ប៉ុណ្្នឹង ឯង សម្រាប់ វីដេអូ បត បង្ហាញ ពី របៀប share Wi-Fi ពី ទូរស័ព្ទ ដៃ ចូល កុំព្យូទ័រ ទាំង desktop ទាំង laptop នេះ បាទ អញ្ចឹង បាទ សម្រាប់ បងប្អូន និង ប្រិយមិត្ត តែ មិន ទាន់ បាន ជួយ ចុច subscribe នេះ channel ព្រឹក ថ្មី របស់ ខ្ញុំ បាន សូម ជួយ ចុច ម្នាក់ មួយ ផង ហើយ សូម ជួយ share ព័ត៌មាន នេះ នៅ គាត់ វត្ត ចំណេះ ដឹង នេះ ដល់ បងប្អូន ដែល មិន ទាន់ បាន ដឹង ឲ្យ គាត់ បាន ចេះ បាន យល់ ទាំង អស់ គ្នា បាទ សូម អរគុណ សូម ជម្រាប លា បាទ សូម អរគុណ